ហើយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវតាមសុបកោជារូម៉ានីឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលសកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី15ខែកញ្ញាឆ្នាំ2019សិនប៊ិនយូមានកម្មវិធីបង្ហា
សួស្តីលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនា លោកហ៊ុនសែនប្រមានថាតំណាងរាស៊ីអិនអភីទាំងប្រាំពីរនាក់មិនទាន់រួចខ្លួនទេសម្តេចក្រមព្រះនរោត្តមរណរដ្ឋអំពាវនាវឲ្យរួបរួមបង្កើតរដ្ឋាភិបាលត្រីភាគីលោកប៉ែនសុវណ្ណរួចផុតពីគ្រោះថ្នាក់ដល់ជីវិតបារាំងបញ្ចុះបញ្ចូលជប៉ុនឲ្យជួយប្រយុទ្ធប្រឆាំងភេរវកម្មលោកអូបាម៉ានឹងស្នើច្បាប់ឈប់សម្រាកលំហែមិត្តភាពមានប្រាក់ឈ្នួល នៅថ្ងៃច័ន្ទម្សិលមិញនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង7នាក់នៅជាប់ជំពាក់នឹងរឿងតុលាការនៅឡើយហើយគណៈបកប្រជាជនកម្ពុជានិងមិនគាំទ្រឲ្យរដ្ឋសភាបញ្ឈប់សំណុំរឿងនេះទេការប្រមានបែបនេះបានធ្វើឡើងបន្ទាប់ពីមេដឹកនាំបកប្រឆាំងគឺលោកសំរងស៊ីនិងលោកកឹមសុខាបានបរិហាររិះគន់ខ្លាំងៗទៅលើបកកណ្ដាលអំណាចប៉ែនបូណាជូនព័ត៌មានពិសា ជំលោកនយោបាយរវាងគណៈបកជាប់ឆ្នោតទាំងពីរបានផ្ទុះឡើងវិញហើយបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈថ្លែងពីខេត្តស្វាយរៀងនិងព្រឹកថ្ងៃច័ន្ទទី 9 មករានេះលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានយ៉ាងខ្លាំងខ្លាថាតំណាងរាស្ត្រទាំង7រូបរបស់គណៈបកសង្គ្រោះជាតិនៅមិនទាន់គេចផុតពីសំណាញ់ច្បាប់ក្នុងសំណុំរឿងបង្កអំពើហិង្សានៅទីលានប្រជាធិបតេយ្យនៅឡើយទេលោកនយោបាយរដ្ឋមន្ត្រីអះអាងថាគណៈ
ហើយលោកអាយហោបីពាក្យបួនទុបតឡាការបានខ្ញុំហ៊ុនសែនជាតំណាងរាស្ត្រម្នាក់ហើយជាថ្នាក់ដឹកនាំគណៈបកប្រជាជនដែលមានសមាជិកហោបសពបីរូបមិនគាំទ្រអញ្ចឹងតំណាងរាស្ត្រពពករូបនៅតែជាប់គុកដដែលព្រោះអភិឯកសិទ្ធិនាយទទួលបានក្រោយពេលដែលគេចោលប្រកាសការប្រមាថបែបនេះបានកើតឡើងដោយសារតែលោកនាយករដ្ឋមន្ត្រីចោទលោកសំរៀងស៊ីថាបានក្បត់កិច្ចសន្យានៅក្នុងរដ្ឋសភាហើយបានដើរវាប្រហាររូបលោកនិងគណៈបកប្រជាជនកម្ពុជាជ
ដែលមានការសម្របសម្រួលនយោបាយទៀតទេហើយរដ្ឋាភិបាលនិងអនុវត្តនីតិរដ្ឋនិងប្រជាធិបតេយ្យដោយគោរពតាមសម្លេងភាគច្រើនគូកសម្គាល់ថាក្រោយពីបានវិលត្រឡប់ពីបរទេសវិញមេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីនិងលោកកឹមសុខាបានចុះជួបអ្នកគ្រប់គ្រងក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តជាបន្តបន្ទាប់ នៅក្នុងជំនួបទាំងនោះមានដឹកនាំបកប្រឆាំងទាំងពីរបានវាយប្រហារដោយឥតសំចៃមាត់ទៅលើគណៈបកកណ្ដាលអំណាចថាបានបំភ្លេចបំផ្លាញធនធានធម្មជាតិរបស់ប្រទេសយ៉ាងអាក្រក់បំផុតជាងរបបដឹកនាំណានាទាំងអស់មានដឹកនាំគណៈបកប្រឆាំងក៏បានចោទគណៈបកប្រជាជនកម្ពុជាថាបានលើកពីក្រោយការបង្រួបបង្រួមគណៈបករាជានិយមហ៊ុនសែនពេជ្រនិងលើកពីក្រោយការបង្កើតគណៈបកមូលដ្ឋានរបស់ក្រុមលោកកែមលីផងដែរការចោទប្រកាន់ទាំងអស់នេះ ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាជាការក្បត់ពាក្យសន្យានៅក្នុងការបង្កើតវប្បធម៌សន្តិនិរវាងគណៈបកទាំងពីរយ៉ាណាក៏ដោយលោកសំរងស៊ីមិនបានចាក់សាំងទៅលើភ្លើងនោះទេលោកអះអាងថាវប្បធម៌សន្តិនិនៅតែមានសារៈសំខាន់ហើយលោកនៅតែចង់បដិសពត្តិធម៌នេះឲ្យឋិតថេរជានិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំសំរងស៊ីឯកភាពជាមួយគ្នាមិនមែនឯកភាពសម្រាប់តែខែនេះទេមិនមែន ថ្ងៃទៀងថ្ងៃទៅថ្ងៃទៀងចុះវត្តធម៌គឺប្រតិទិនជាប់របស់ផលប្រយោជន៍ជាតិកុំឲ្យមានការបង្ហូរឈាមកុំឲ្យមានការយល់ខុសពិសេសវត្តធម៌សន្តិភាពជាតិថាជាវត្តធម៌ថ្មីមួយដែលមានទេប៉ុន្តែមានដឹកនាំបព្វប្រឆាំងមិនបានបង្ហាញថាតើត្រូវពូនជ្រុងវត្តធម៌សន្តិភាពនេះដោយរបៀបណានោះទេ
តេតតងនឹងនយោបាយដែរសមាជិកគណៈបកហ៊ុនសែនពេជ្របានធ្វើឡើងរយៈពេល២ព្រឹកនៅស៊ីធីហលក្នុងមជ្ឈមណ្ឌលកោះពេជ្រក្នុងរាជធានីភ្នំពេញនាព្រឹកថ្ងៃទី15ខែមករាម្សិលមិញក្រោយពីព្រះបន្ទូលអំពាវនាវដល់សមាជិកហ៊ុនសែនពេជ្រឲ្យរួបរួមគ្នាក្នុងដំបូលគណៈបករាជធានីនិយមតែមួយនៅកម្ពុជាសម្តេចក្រុមព្រះដែលទើបត្រូវបានជ្រើសតាំងជាផ្លូវការជាប្រធានគណៈបកហ៊ុនសែនពេជ្រព្រះអង្គបានអំពាវនាវឲ្យមានការរួបរួម
ប្រជាជនកម្ពុជាគណៈបកហ៊ុនសែនពេជ្រនិងគណៈបកសង្គ្រោះជាតិសូមស្ដាប់ព្រះបន្ទូលសម្ដេចក្រុមព្រះនរោត្តមរណឫទ្ធិបើសិនជាឯកឧត្តមសំរងស៊ីឯកឧត្តមកំសុខាស្នើមកសម្ដេចព្រមស្នើមកសម្ដេចយុរ៉ាន់ត្រីព្រមស្នើមកសម្ដេចយុរ៉ាន់ត្រីព្រមអានឹងទៅជាគាត់នៅជាមួយបកប្រឆាំងបាត់ទៅហើយដូចជាវិញបើសិនជាអ្នកទាំងអស់គ្នានឹងចូលនៅក្នុងក្របខ័ណ្ឌនៃរាជរដ្ឋាភិបាលសំណើវាធម្មតាដែលជំនុំជ
chạy đây chiêm từ nơi bị cày ông bay mấy nít đôi miếng ta ngủ mặt bị ông xăm hai chẳng mu này cái nào bạn dương khi nhóm vô thả bà sân chìa dương khi nhóm thơ đâu phần kiểm tra trong đấy công hay bà rong bé sóc khi nhóm vô thả bà ban chỉ chưa rồi luôn từ thơ ảnh nụp vật thiên tìm mùi chưa rồi luôn từ thơ chiếc đồng nàng rìa hỏi chiếc phá lâu ca hỏi khi nhóm vô thả cua tài dốc phải hư chế xâm nào đọc trông trâu này và cả đồng nào chị ông mà chắc và con nà phá bà rong bà tên nạ cao đấy cua dốc phải rìa dụ bò bọc ông dốc từ kết hai bà sân chị không ai dương này bà dương chị không ai tập bọc như thế khi nhóm vô thả chiếc cầm đất mới là ô bóng phật ruột ruột kia lọc sài bà nhạc អគុណលីមញ្ញហួរដែលបានរៀបចំសម្លេងប្រាប់បន្ទូលរបស់សម្ដេចក្រមព្រះអម្បាញ់មីនីសូមបញ្ជាក់ថាបើតាមគម្រោងគណៈបកហ៊ុនសិនពេតថ្មីតែអ្នកដឹកនាំចាស់នេះនឹងមានសម្ដេចក្រមព្រះជាប្រធានសម្ដេចព្រះអនុជនរោត្តមរណស្មីជាអនុប្រធានទី1និងលោកញឹកប៊ុនឆៃជាអនុប្រធានទី2ចំណែកឯថ្នាក់នាំផ្សេងៗទៀតនឹងមានការសម្រេចតែងតាំងនៅពេលក្រោយ តតងនឹងគណៈបកសង្គ្រោះជាតិវិញគឺនៅព្រឹកថ្ងៃអង្គារនេះតែម្ដងលោកកឹមសុខាអនុប្រធានទី1នៃរដ្ឋសភាកម្ពុជានិងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនឹងជួបជាមួយលោកសូរិយាប្រសាទសុបេឌីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានៅវិមានរដ្ឋសភានេះបើតាមសេចក្តីជូនដំណឹងរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃច័ន្ទម្សិលមិញ សូមជម្រាបជូនថាលោកស៊ូបេឌីបានមកដល់ប្រទេសកម្ពុជាការពីយប់ថ្ងៃសៅរ៍នៅក្នុងបេសកកម្មស្វែងរកការពិតលើកទី11របស់លោកដែលជាដំណើរទស្សនកិច្ចចុងក្រោយក្នុងនាមជាអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនេះបើតាមគម្រោងលោកស៊ូបេឌីនឹងជួបពិភាក្សាការងារជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់នៃរដ្ឋបាលកម្ពុជាក៏ដូចជាតំណា
ដែលជាអតីតនាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានិងបច្ចុប្បន្នជាអ្នកតំណាងរាស្ត្ររបស់គណបក្សសង្គ្រោះជាតិមណ្ឌលខេត្តកំពង់ស្ពឺត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅសង្ហបុរីកាលពីពាក់កណ្ដាលអាទិត្យយប់ថ្ងៃអាទិត្យបន្ទាប់ពីលោកបានឡើងឈាមដាច់សរសៃឈាមខួរក្បាលលោកកឹមសុខាអនុប្រធានទីមួយនៃរដ្ឋសភានិងជាអនុប្រធានគណបក្សសង្គ្រោះជាតិបានអំពាវនាវស្វែងរកជំនួយសប្បុរសធម
ក្រហមស្នើឲ្យអង្គជំនុំជម្រះស្លាដំបងក៏ហៅលោកថេតសម្បត្តិជាសាក្សីអធិភាពនៅក្នុងសំណុំរឿងសុនសុនពីរយៈទី2បើតាមសំណើរបស់សហប្រតិភិញ្ញាចុះថ្ងៃទី15ខែមករាលោកថេតសម្បត្តិដែលជាអតីតអ្នកកសែតនិងធ្លាប់បានជួបសម្ភាសជាមួយជនជាប់ចោតនួនជាកន្លងមកអាចនឹងផ្ដល់ភស្តុតាងសំខាន់ៗដើម្បីនាំដល់ស្វែងរកការពិតដោយផ្អែកលើខ្សែភាពយន្តនិងសៀវភៅរបស់គាត់ ព្រោះតាមរបស់លោកថេតសម្បត្តិត្រូវបានសហប្រតិភិញ្ញាចាត់ទុកថាមានលក្ខណៈជាប់ទាក់ទងគ្នាខ្លាំងទៅនឹងដំណាក់កាលនៃសាវរកាដែលពាក់ព័ន្ធនឹងទូនាទីជនជាប់ចោតនិងសហឧក្រិដ្ឋរួម
ដោយឡែកអាញាធរសាលារដ្ឋធានីភ្នំពេញមិនអនុញ្ញាតឲ្យក្រុមអ្នកតវ៉ាដីធ្លីធ្វើបាតកម្មរយៈពេល អញ្ញាធរសាលារដ្ឋធានីភ្នំពេញជំទាស់ទៅនឹងគម្រោងបាតកម្មនេះក្រោមហេតុផលចំនួន2ធំៗទី1គឺមិនមានច្បាប់ទម្លាប់ណាអនុញ្ញាតឲ្យធ្វើបាតកម្មមួយខែនោះទេនេះបើតាមការបញ្ជាក់របស់លោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារដ្ឋធានីភ្នំពេញលោកបានបន្តទៀតថាមូលហេតុទី2នោះគឺសកម្មជនដីធ្លីទាំងនោះបានទាមទារឲ្យដោះលែងសកម្មជនដីធ្លីនិងសកម្មជននយោបាយដែលកំពុងតែជាប់ឃុំនៅក្នុងករណីនេះលោកថាវាហាក់ជំរុញឲ្យអញ្ញ
ដែលរៀបចំបាតកម្មនោះនឹងត្រូវប្រឈមមុខចំពោះច្បាប់អ្នកស្រីយ៉ាងបុផាសកម្មជនដេតលីបង្កក់បានប្រាប់វិសុបារាំងអន្តរជាតិថានៅក្នុងកិច្ចប្រជុំនោះអញ្ញាធរនៃភ្នំពេញបាននិយាយថាប្រសិនបើបាតកម្មធ្វើឡើងនឹងមានការប៉ះទង្គិចយ៉ាងណាក៏ដោយក៏អ្នកស្រីបញ្ជាក់ថាបាតកម្មអះហិង្សារបស់សហគមន៍និងសមាគមទាំងបួននិងនៅតាមបន្តដោយការគ្រងទុកអ្នកស្រីក៏បានអំពាវនាវឲ្យមានអ្នកចូលរួមពីគ្រប់ទិសទីទាំងសកម្មជនដេ
ในกรงเทอร์ในไทยตีมาเพย์มากราดาไทยตีมาเพย์กุมเพียมีนโกดายทมทมจำนวนใบตีมุ้ยคือดำใบอัมพีปนิวอาร์ทับปีบาลพระดำนาสายปัญหาเดทลี่จูเนียพุ่มประเลียนยนห้าอันแต่เชียบนุ่มปิ้งบอเรกิล่าหนึ่งบังเกาะตีปีกรมเนียพุ่มแตงไล่ตีมเตียดาวเลสกามจุนเตทลี่หนึ่งสกามจุนเซียงเตียปีปนธนิกีไปซ่าชีบันตวนตีใบตีมเตียอาบันจับจำนวนนโยบายหนึ่งเพียบจะบกจะบ้านเล็กนุ่งสังคมกัมพูชี ในประเทศไทยได้ประมาณ500,000 ครัวซาหนึ่งตะตัวบานตักสะอาดเป็นลิงก์ขนมระยะเปรมุชนามติดเนี่ยกดกงสิบากรรมเตจจ์ออฟออสซาโต้จำปูกรุงนี้ ยังประดามปอดดำเนินอันตรายเจี๊ยดในประเทศบารัง รัฐมนตรีกระทรวงแรงงานทบารังลูกมิเชลซาปังบานตัวตู้ในทางงานมาเสมอสมัยโตเกียวกัดกู้ไปเพียบจำบัดในการทัวร์กันจะหาปฏิบัติการดังใบประโยชน์ประช่างนังกาปอดเอาแรงงานทบเพื่อแบกกรรมอันตรายเจี๊ยดถอยบะเมียนชันแตะกรุกรอนแมนปนตาจีปนประกาศปรังปรังครั้งขนมวิสัยประโยชน์ประช่างเพื่อแบกกรรมนี้ยิงสุกมันลมอัดปอดดำเนิน กรุรองเพรแวกกัมเลือกตักในญี่ปุ่นมีนเตกตุ่ยนะก็ปัญตายเอาไว้ในขมิ้นปรุงแดนได้มีนจราจรปิ้งปิภพโลกคือตักพระเพรแวกกัมตามเพลินเหตุไรแบบโทอาจมีนกรุปเปรียดเลี้ยคือขนมอัตนาอินิฮอยได้รับมันไตรกระทรวงเหตุไรแบบโทบารังบ้านปนโยลปรับสมะเพียกิจปนเนติกรงตุกโชธาตรัสเตทเวกรุบยางดำใบประยุทธ์ประช่างหนึ่งเพรแวกกัมอันตรายจิตจีปิเซประยุทธ์ประช่างหนึ่งเหตุไรแบบโทได้ยกเตอร์บอมราประยอยเพรแวกจุน นี่มันแมนจิเลกตีมวยเตได้บารังบานเลือกลางย่างตัวตุ้ยอัมพีกาประยุทธ์ประชังนึ่งเพรังกระทะเพรแวกกัมปีปรุบ้าประเทศเงียนเหรังกระทะกันแต่สำคัญกันแต่เมียนจลนานุดำนาเตปะระบอบเพรแวกก็จนชลองกัด
ប្រទេសបារាំងប្រាក់ដែលអាចធ្វើចរាចរណ៍បានយ៉ាងលឿននិងយ៉ាងងាយស្រួលជាមនុស្សឆ្ងាយណាស់មិនបង្កគ្រោះភ័យដល់បុគ្គលណាម្នាក់មែនក៏ប៉ុន្តែគ្រោះថ្នាក់អាចមានធំទៅថ្ងៃក្រោយពីព្រោះគេមិនអាចមើលដឹងថាអ្វីមានលក្ខណៈពីក្រោយប្រព័ន្ធអេក្រង់នោះឡើយ ហេតុដូច្នេះហើយបាត់ជាជប៉ុនត្រៀមជាស្រេចនឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងបារាំងក៏ប៉ុន្តែជប៉ុនត្រូវការពេលវេលានិងផ្លូវដើរវែងឆ្ងាយទៀតពីព្រោះជប៉ុនមានទីផ្សារហិរញ្ញវត្ថុជាពិសេសជាលក្ខណៈរបស់ជប៉ុនផ្ទាល់ចំណោទហិរញ្ញវត្ថុភេរវនិយមនេះមិនមែនជាប្រធានបទសម្រាប់ធ្វើភាគីឡើយបញ្ហានេះនឹងត្រូវលើកទៅជជែកថ្នាក់អន្តរជាតិនាឱកាសជំនួបកំពូល G20នៅទីក្រុងអ៊ីស្តង់ប៊ុលលើក្រោយផងនៅក្នុងរយៈពេលទស្សនកិច្ចបីថ្ងៃនេះថ្មីបាប្រធានបទភារវនិយមគ្រប់ដំណាក់ខ្លាំងមែនក៏ប៉ុន្តែបារាំងនិងជប៉ុនក៏បានឈ្លានពិភាក្សាអំពីនយោបាយសេដ្ឋកិច្ចដែលប្រទេសទាំងពីរមានឆន្ទៈដូចគ្នាគឺប្រយុទ្ធប្រឆាំងនិងកំណើនសេដ្ឋកិច្ចតិចតួចអូសបន្លាយនិងអតិផរណាទៀតជ្រុល តេតងនឹងប្រមុខរដ្ឋជប៉ុនលោកស៊ីនហ្សូអាបេដែលកំពុងបន្តទស្សនកិច្ចមួយជុំតំបន់មជ្ឈិមបូព៌ាបន្ទាប់ពីប្រទេសអេហ្ស៊ីបនិងយ៉ូដានីលោកអាបេបានទៅប្រទេសអ៊ីស្រាអែលកាលពីថ្ងៃអាទិត្យទី15ខែមករាដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅអ៊ីស្រាអែលនិងដែនដីប៉ាឡេស្ទីនសំណុំរឿងសំខាន់ដែលលោកអាបេលើកទៅជជែកជាមួយថ្នាក់ដឹកនាំអ៊ីស្រាអែលនិងប៉ាឡេស្ទីន ក្នុងគោលដៅស្វែងរកដំណោះស្រាយមួយដែលបង្កើតរដ្ឋពីរដែលរួចក្បែរខាងគ្នាទន្ទឹមគ្នានេះរឿងសេដ្ឋកិច្ចក៏ជាប្រធានបទមួយដែលមិនអាចខ្វះបានផងដែរសម្ដេចសង្ឃកាតូលិកប៉ាហ្វ្រង់ស្វ័របានត្រឡប់ទៅដល់ទីក្រុងរ៉ូមប្រទេសអ៊ីតាលីវិញហើយនៅថ្ងៃច័ន្ទម្សិលមិញនេះបន្ទាប់ពីបានធ្វើដំណើរទស្សនកិច្ចមួយសប្តាហ៍នៅប្រទេសស្រីលង្កានិងហ្វីលីពីន ចាក់ចេញហ្វីលីពីននៅព្រឹកថ្ងៃច័ន្ទម្សិលមិញមនុស្សជាង10000នាក់បានមករួមគ្នានៅតាមផ្លូវក្នុងទីក្រុងម៉ានីលដើម្បីជូនដំណើរសម្ដេចសង្ឃកាតូលិកប៉ាហ្វ្រង់ស្វ័សម្ដេចប៉ាបដែលឈរញញឹមនិងលើកដៃបាយបាយទៅកាន់វងមនុស្សដោយមិនចេះហត់នឿយបើទោះបីជាទ្រង់មានព្រះជន្ម78វស្សាហើយក៏ដោយ នៅអាមេរិកនៅថ្ងៃអង្គារនេះលោកប្រធាននៃអាមេរិកបារាក់អូបាម៉ានឹងឡើងថ្លែងសន្ទរកថាចំពោះមុខសភាពេញអង្គអាមេរិកជាកិច្ចចាប់ផ្ដើមឆ្នាំនយោបាយតាមប្រពៃណីនៃដំណើរការគ្រប់គ្រងរដ្ឋសហព័ន្ធអាមេរិកមានប្រធានបទជាច្រើនដែលលោកគ្រងនឹងយកមកបង្ហាញនាឱកាសនោះក្នុងនោះរួមមានវិធានការស្តីពីការឈប់សម្រាកលំហែមិត្តភាពដោយមានប្រាក់ឈ្នួលហេតុសម្បត្តិជូនសេចក្តីរីកា នៅសហរអាមេរិកមួយភាគបីនៃប្រជាជនសកម្មមួយរយសែសិបបួននាក់នៅមិនទាន់បានទទួលការឈប់សម្រាកពេលមានជំងឺឬការឈប់សម្រាកលំហែមាតុភាពដោយមានប្រាក់ឈ្នួលនោះនៅឡើយទេព្រោះការទទួលបាននូវអត្ថប្រយោជន៍នេះជាទូទៅអាស្រ័យទៅនឹងក្រុមហ៊ុននីមួយៗតាមរយៈការចរចាជាមួយសហជីពក្នុងក្រុមហ៊ុនទាំងនោះតែការពីពេលថ្មីៗនេះ លោកប្រធានស្តីអូបាម៉ាក៏ធ្លាប់បានប្រាប់ពីគោលបំណងរបស់លោកនៅក្នុងការផ្លាស់ប្តូរគោលនយោបាយរបស់អាមេរិកលើការឈប់សម្រាកគ្រួសារដែលមានប្រាក់ឈ្នួលរួមទាំងការឈប់សម្រាកសម្រាប់ម្ដាយដែលទើបនឹងសម្រាលកូនផងដែរលោកបានមានប្រសាសន៍ថាក្នុងរបាយការណ៍ពិភពលោកមានរដ្ឋចំនួន3ដែលមិនផ្ដល់ការឈប់សម្រាកលំហែមាតុភាពមានប្រាក់ឈ្នួលដែលក្នុងនោះមានសារអាមេរិកផងដែរវាគួរតែដល់ពេលដែលត្រូវមានការផ្លាស់ប្តូរហើយ រដ្ឋបាលអាមេរិកមួយចំនួនក៏បានបញ្ញត្តិច្បាប់ដើម្បីផ្តល់ការជប់សម្រាប់លំហែគ្រួសារនេះដល់កម្មករនិយោជិតប៉ុន្តែស្ថានភាពនេះគួរតែត្រូវបានអនុវត្តឲ្យបានចំពោះគ្រប់គ្រប់គ្នាព្រោះពលរដ្ឋអាមេរិកទាំងអស់គួរតែទទួលបាននូវការធានារ៉ាប់រងក្នុងតម្លៃសមរម្យសម្រាប់គ្រួសារដែលស្ថិតនៅក្នុងសេចក្តីត្រូវការ គូរំលឹកផងដែរថាមកទល់នឹងពេលនេះមានរដ្ឋកាលីហ្វ័រញ៉ាជារដ្ឋដំបូងបង្អស់ដែលបានដាក់បទបញ្ញត្តិទូទៅកាលពីឆ្នាំ2002ឲ្យអនុវត្តលើការឈប់សម្រាកលំហែមាតុភាពនេះហើយបន្ទាប់មកមានរដ្ឋចំនួន2ទៀតក៏បានយកគំរូតាមពោលគឺរដ្ឋញូវជឺស៊ីនិងរដ្ឋរ៉ូតអៃឡែន យោងតាមសិទ្ធិអ្វីមានសំណាររបស់លោកប្រធានសភាតេតតងទៅនឹងការឈប់សម្រាកមានប្រាក់ឈ្នួលនៅថ្ងៃអង្គារនេះរួមមានលោកអូបាម៉ានឹងស្នើឲ្យសភារដ្ឋនិងក្រុងនានាអនុម័តច្បាប់ដើម្បីផ្តល់សិទ្ធិឈប់សម្រាកដល់កម្មករនិយោជិតសម្រាប់ពេលមានជំងឺមួយសប្តាហ៍ក្នុងមួយឆ្នាំហើយលោកនឹងស្នើថាវិការប្រមាណជាជាង2000លានដុល្លារសម្រាប់ការឧបត្ថម្ភលើកទឹកចិត្តដល់រដ្ឋនានានៅក្នុងការបង្កើតឲ្យមាន កម្មវិធីគ្រួសារនិងការឈប់សម្រាកព្យាបាលជំងឺដែលមានប្រាក់ឧបត្ថម្ភលោកក៏នឹងស្នើផងដែរឲ្យសភាអនុម័តច្បាប់ផ្តល់សិទ្ធិឈប់សម្រាក6សប្តាហ៍ដល់ការឈប់សម្រាកគ្រួសារឬការឈប់សម្រាកលំហែមាតុភាពមានប្រាក់ឈ្នួលផងដែរ
ហើយបើតាមសិទ្ធិវិមានវិធានការដែលស្នើឡើងទាំងនេះអាចនឹងជាប្រយោជន៍ដល់ប្រពន្ធម្ដាយដែលមានការងារនិងកម្មករនិយោជិតនៅក្នុងវិស័យឯកជនប្រមាណជាជាង10លាននាក់ បន្ទាប់ពីការវាយប្រហាររបស់ក្រុមអ៊ីស្លាមជ្រុលនិយមបណ្ដាលឲ្យមានមនុស្សស្លាប់នៅក្នុងប្រទេសបារាំងនិងចំនួននៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសអ៊ុយក្រែនមកក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅសប្ដាហ៍នេះនឹងលើកយកបញ្ហាទាំងនេះមកដាក់លើតុកពិភាក្សាជាចម្បងក្នុងជំនួបពិភាក្សានេះគឺជាការប្រមូលផ្ដុំមួយដោយមានអិសរាជនយោបាយនិងសេដ្ឋកិច្ចរបស់ពិភពលោកបានចូលរួមវេទិកានេះនឹងធ្វើឡើងនៅរមណីយដ
Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz Lok Nea Sdap Chiti Metrei Chia Ban To Tiet Nih Lok Nea Ban Sdap Nhi Ti Pertaka Campuchia Pracham Thangai Pertina Bot Nei Sikrerika Da Riep Cham Doi Li Minh Hua Nui Thangai Nih Padaot Lơ Kana Pak Prachang Nien Ku Prachang Chiraan Chiang Kana Pak Kan Am Naak Bạn tập mô khi chương trình tế sản phẩm tất cả Campuchia, bạn bố ná lực lăng âm phí thật ta và bà thoa xâm thần nế, ạ chú rút bán đoàn bền nà. Nước khả nông nế tế sản phẩm tất cả phí phục lúc, lúc lên bàn sạp quýt con thị ra trái tọp nâng xâm ngư thật ta xong kriêm rồi viên Israel, nâng cho ná Ebola lịch bóng, nâng chạp đám chết mấy rứ. Nế tế sản phẩm đồn miên rịp chăm chút đòi và xâm ngập, nâng như chung bình chạp cảm ơn thị ra bà dưỡng, lúc lên bàn sạp nế tế bà dô ca rịp chăm đòi xuân mê xa. Đây bị ở đây tạng nhạc sống bọc cháp, miền chi vụ phía bà xa đòi xa ổng cá tràn chương rọt thập hiệp bàl. Phật tất cả Campuchia bà chăm thầy. Mình mên chỉ rương chạy đoàn tế đà xâm đạch cổng bệnh nổ rộ đông rất là rất. Bạn làng càng tuyên lý tí chỉ bởi thiên kênh bạc phân xung bách, khả nông xa mát nê bực thang ngay tị đập rạm buôn khai mạc ra mà xâm mình. Chỉ bê vừa lý đà xâm đạch cổng bệnh, bạn bởi các đặc nôm phân xung bách, đồng bày bởi chê nhân kênh bạc xong cử chiết đặc nôm đài lục xăm ràng xí nâng lục cầm sức khá. Xâm rạp cả bọc nát không xâm cắt nơi chân nam pi bọn đập rạm bí, n កាលពីព្រឹកថ្ងៃច័ន្ទទី15មករាឆ្នាំ2016ដែរលោកហ៊ុនសែនប្រមុខដឹកនាំគណៈបកប្រជាជនកម្ពុជាដែលជាគូប្រជែងចាស់ក៏បានប្រកាសថាលោកសំរងស៊ីក្បត់កិច្ចព្រមព្រៀងនយោបាយក្នុងពេលដែលគណៈបកហ៊ុនសែនបច្ចុប្បន្នរួបរួមផ្ទៃក្នុងងាកមកតទល់នឹងគណៈបកសង្គ្រោះជាតិគឺគណៈបកប្រជាជនកម្ពុជាក៏កំរើខ្លួនឡើងវិញចំពេលដែលក្រុមបណ្ដាញថ្មីរបស់លោកកែមលីក្រុងនឹងបង្កើតគណៈបកប្រឆាំងមួយទៀត ចលនានយោបាយនេះនាំឲ្យគណៈបកសង្គ្រោះជាតិត្រូវប្រឈមនឹងដៃគូប្រជែងដល់ទឹកបីក្នុងពេលតែមួយសូមស្ដាប់សេក្រារីការរបស់លីមេងហួរដូចតទៅនៅពេលនេះគណៈបកហ៊ុនសែនបច្ចុប្បន្នបានរួបរួមផ្ទៃក្នុងហើយសម្ដេចក្រុមព្រះរដំប្រានរិទ្ធបានយាងមកធ្វើជាប្រធានឡើងវិញតាមរយៈសមាជនាព្រឹកថ្ងៃ15មករាឡើងជាប្រធានហ៊ុនសែនបច្ចុប្បន្ន សម្ដេចក្រុមព្រះបានប្រកាសបង្រួបបង្រួមគណៈបកហ៊ុនសែនបច្ចុប្បន្នជាគណៈបករាជានិយមតែមួយគត់សានយោបាយដំបូងរបស់ព្រះអង្គក៏មិនបង្អង់ដើម្បីបន្តសម្ព័ន្ធភាពនឹងគណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនសម្ដេចក្រុមព្រះបានវិយប្រហារចំចំទៅលើគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាដែលជាអតីតសមាជិកហ៊ុនសែនបច្ចុប្បន្ន ใบขี้เนื้อประเทศฝรั่งก็ใบขี้เนื้อสหรัฐอเมริกาใบขี้เนื้อขนมปังกัมพูชาก็ใบขี้เนื้อเกิดประมาณประมูลกันนะปากกอดสันเตอร์นั่นลูกนะวันจะได้ดาวเจนนู่นนั่งตกไอเวียเตอร์แต่กอดตุ๊กตุ๊กปิ้งเย่จะไปเรื่องดาวเจนนู่นนั่งเรียกขาดเปลไอลูกกำศขานั่งเชียร์มันนึกมวยขยมสควอชบ้านนะสมควอชเรียกเมตตาตุ๊กตายปีนะขยมสมเลือกเรื่องมวย ขณะขยมชนะไอ้กวาดโจที่สมาธิสเพียกวาดท่าอันนี้เชียนนโยบายใจเนี่ยเราบอกกวาดแล้วกวาดจะโจครูนกวาดตึ้งเคยเนี้ยนั่งจะใจอยู่ชนะขยมเบื่อเหมือนดังได้นะโดยชนะสมสวดชมเปลี่ยนกรมสุขากวาดจังท่าไอ้ท่าเตอร์นะลูกนะตกไอ้ขยมเบียร์เรื่องวิชาหน้าเรื่องฟุ้นสินไปนั่งมาลอยก่อนจะเจ้าด้วย ขณะปะยงเบื่อเบื่อเบียขณะปะจอลขณะปะเจขณะปะไอ้ที่มันเย่เจ้ลูกโอ้ยนะลูกกงกวนเย่พองไอ้ดอมกำศพานเย่พองเย่หายเย่เจ้ในมีนในช้าประไคเจ้รบวนคลาดได้หมดเตอร์นะโอเค
ជាមួយគ្នានោះសម្ដេចក្រុមព្រះនរោត្តមរណរិទ្ធក៏បានចាត់ទុកគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខាថាជាគណៈបកសាធារណរដ្ឋដែលមិនមានបំណងថៃរដ្ឋាភិបាលនឹងការពាររបបរាជានិយមនោះទេបើអត់លន់នល់ចរិមតៈតំលាក់គុកខ្ញុំអត់មានប៉ុលពតទេណាយល់ទេបើអត់មានប៉ុលពតក៏អត់មានអន្តរាគមន៍ពីស្រុកក្រៅដែរយល់ទេវាលួយចង់ទឹងទឹងវិញឲ្យខ្ញុំទៅគណៈបកមួយដែលចង់នាំរបប สัตว์เทียนนักรอดมาเฮาโยกโดยกบัดมาอากอខ្ញុំមិនទៅទេលោកឯងណាចង់ស្លាប់ទៅទៅខ្ញុំអត់តាំងទៅទេខ្ញុំបានជំរាបហើយហើយចាំបាច់ឯងដំតអស់គ្នាធ្វើមុខចឹងឯងណាស្វាអត់ឡើយថាសិនសិនសិនលោកស្វាសិនណោស្វាទៅហៅដល់ទីនោះអស់លោកណាចង់ជឿទៅគណៈបព្វជិជនអស់គណៈបព្វជិជនណាតែបព្វជិជនក៏ដូចគ្នាដែរមានគណៈបព្វហ៊ុនច្បិចមកកណោជឿទៅចូលទៅសមាជិកគណៈបព្វជិជន មានកណោចង់តរមអស់មួយមួយលោកចង់ជឿទៅចូលគណៈបកសង្គ្រោះជាតិដល់លោកសំរាសីជឿទៅមានអាគីខត់ជឿទៅប៉ុន្តែនរោត្តមរណរិទ្ធមិនទៅទេដោយឡែកក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សានៅខេត្តស្វាយរៀងកាលពីព្រឹកថ្ងៃច័ន្ទទី15ខែមករាឆ្នាំ2015លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកសំរាសីបានក្បត់កិច្ចព្រមព្រៀងនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិ ជាមួយគ្នានោះលោកហ៊ុនសែនក៏បានប្រមានទៅដល់អ្នកដំណើររាជគណៈបកសង្គ្រោះជាតិ7រូបដែលជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿងបាតុកម្មរំដោះទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាថាអ្នកដំណើររាជទាំងនោះនៅប្រឈមនឹងសំណុំរឿងនៅតុលាការបើចង់រួចតើតែសភាឲ្យប្រជុំដោយសម្លេង3ភាគ4ឥឡូវលោកឯងរក3ភាគ4ទុបតុលាការបានខ្ញុំហ៊ុនសែនជាតំណាងរាស្ត្រម្នាក់ ហើយជាថ្នាក់ដឹកនាំគណៈបកប្រជាជនដែលមានសមាជិក67រូបមិនគាំទ្រយ៉ាងតំណាងរាស្ត្រម្នាក់ហើយជាថ្នាក់ដឹកនាំគណៈបកប្រជាជនដែលមានសមាជិក68រូបមិនគាំទ្រយ៉ាងតំណាងរាស្ត្រម្នាក់ហើយជាថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាហើយនៅមានគណៈបកថ្មីដែលមានសក្តានុពលគ្រងនិងបង្កើតរបស់ក្រុមលោកបណ្ឌិតកែមលី ចំពោះនយោបាយទាំង3ពលនេះត្រូវបានប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីលើកឡើងថាមិនមែនជាការគម្រាមកំហែងដល់គណៈបកប្រឆាំងនោះទេមិនមែនជាលើកទី1ទេបោះឆ្នោតមុនៗនោះគណៈបកមកភ័យគណៈបកនោះម្ដងម្ដងយ៉ាងតិចមកភ័យគណៈបកហើយយើងឃើញហើយចុងក្រោយនេះគឺមានគណៈបកតែ2គត់ដែលមានសម្លេងគណៈបកកណ្ដាលណាស់យើងស្គាល់ហើយហើយគណៈបកដែលរួមរួម អ្នកស្នាជាតិអភិជាតិបតីអ្នកស្នាជាតិខ្វាគឺមានតែមួយគត់គណៈបកសង្គ្រោះជាតិបានជាប្រជារាស្ត្រខ្មែរបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិតែមួយគត់គណៈបកអំពីអំពែកគេខ្ញុំនិយាយអរបាញ់មិញគណៈបកលេងសើចគឺគេអត់ចាប់អារម្មណ៍ទេព្រោះខ្ញុំអត់រវល់អត់ខ្វល់ទៅបីតែគាត់តិចគឺអត់ដែរគឺខ្ញុំបាននិយាយមិញគណៈបកខ្លោះបានឲ្យគេវិនិច្ឆ័យហើយប្រជារាស្ត្រលោកវិនិច្ឆ័យហើយប្រជារាស្ត្រលោកដាក់ពិន្ទុ
miền bãi thiên phun xịn phích rồi đóng ra mà đứt phun xịn phích là sôn cả hơi rồi đóng ra mà đứt là sôn cả hơi mà thấy bảo chăng rồi đóng ra mà đứt chăng chăng mà thấy ít ít thì đây là sôn chăng mà จำนายเนี่ยตามด้านสังคมนโยบายลูกนี้จะอธิยาสกรรมจุนสุดมนุษย์องค์การอัดฮอกเมื่อคืนท้าสถานการณ์นโยบายในกัมพูชีพลายปีปฏิกิริย์โดยซาไตกนาปะประชังใบคือเมียนกู้ประเจนจ้างเจียงกนาปะดักนอมรัฐาภิบาลเตวิง ที่มุ้ยอาจต้องหาอย่างปีเพียบคลังหรือบอกคณะประชาชนนะแต่ชาตุกบอกคณะประชาชนครั้งได้เธอเอาคณะประชาชนไปจับดามหัวบุคคลแบบไปเธอเก้าประชาชนจมุ่ยหรือใจแย่หรือใจเย่ปรากฏประชาชนจมุ่ยใจจากนั้นมุ้ยเทียบยังเพิ่งท่ากำลังนโยบายนี่หาตัวเชียร์บริยมือหาสุดท้ายก็ทำบ้านก็เป็นตายเอาไว้ได้จีบปัญหาคือเพียบกินมุ่ยจีบเทียบที่ได้บ้านจบ ติดปรมเพียงนโยบายทางการเมืองไปที่ชาติกาลานั้นคือสังกัดเธอเอาเพื่อที่จะเจาะหัดเลขาหนึ่งอนุวัตติดปรมเพียงไปที่ไปที่จากราต่างอ่อนนี่อย่างเพื่อที่ทางสุนทรยงแสนก็ลุกจ้องสังกัดเอาเพื่อที่จะคุยเชื่อหนึ่งอนุวัตติดปรมเพียงไปที่จากราเอาเพื่อที่ทางสุนทรก็สังกัดจ้องเอาทางเพื่อที่สุนทรยงแสนอนุวัตติดปรมเพียงไปที่จากราดึกนี้จัง ยุคกษัตริย์ที่มุ้ยแซ่แต่รบกวนนายองแซ่แต่แกต้องเป็นหนึ่งกับดอกพญาอิศรุยโยธานายองแซ่ลูกโยเลยมันอาจดอกพญาอิศรุบานตีคอมเมนต์ได้
bậc chồng chốt tha tan yếu bài ní trắng trap tới cái nạp bạc cứu chiết tha xã đang nón cùng ao bay và hà khang phê bà mình chẳng thế và hai chia mình niên ca ăn ra cung lô ca ở tòa lễ cầm chốt đại cùng phong cho khung cho nước không quân về phía tây đối chiến này đồng nát sai trong phố mốc sàn cái nạp yếu bài đại cái nạp bạc sông cứu chiết miên cung phải chén đo từ bảy xâm nạp cả bỏ chân nơi về khang mốc ត្រូវបានលោកសំរងស៊ីលើកឡើងថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅតែបន្តចោះមូលដ្ឋានជួបសកម្មជនអ្នកគាំទ្រកាន់តែញឹកញាប់ជាងមុនជាការធម្មតាអ្នកដឹកនាំគណៈបក្សដែលមានការគាំទ្រពីប្រជារាស្ត្រត្រូវតែយើងជឿទុកកង្វល់របស់ប្រជារាស្ត្រតាមបីជឿទុកកង្វល់របស់ប្រជារាស្ត្រត្រូវតែយើងចេញទៅជួបលោកលោកគឺប្រជារាស្ត្រគ្រប់ទីកន្លែងហើយត្រូវតាំងតែញឹកញាប់តាំងតែល្អ ដោយសារតែបាក់ក៏ជិតនឹងបន្តតាមអាភិប្រវត្តិខ្លួនទៅជួបជាមួយប្រជារាស្ត្រនៃថ្នាក់មូលដ្ឋានថ្នាក់ភូមិថ្នាក់ឃុំនេះទូទាំងប្រទេសកម្ពុជាហើយចោះកាន់តែញឹកញាប់ទៅញឹកញាប់ទៅរីឯអ្នកតាមដានសង្គមនយោបាយកម្ពុជាលោកនីចរិយាយល់ឃើញថាកលតិសៈនៅពេលនេះគណៈបក្សសង្គ្រោះជាតិមិនមានបញ្ហាអ្វីនោះទេ ពេលនេះគណៈបក្សសង្គ្រោះជាតិហាក់ដូចជាមានតំណែងក្រុមផ្សេងៗដែលមានគ្នាច្រើនសំខាន់ក្នុងរឿងប្រគល់ប្រជែងខាងនយោបាយពិសេសគឺថាតើមានចំហក្នុងការដែលឲ្យប្រជាពលរដ្ឋលោកមើលឃើញអំពីតម្លៃនៃគណៈបក្សនីមួយៗកម្រិតណាដើម្បីទីបាននៅប្រជាប្រិយភាពគឺថាត្រូវតែបង្ហាញអំពីតម្លៃដែលឲ្យប្រជាជនលោកប្រោតឲ្យ ฉันนักที่ปีนยังจะเลือกได้เมียนกิบพุทธเสกาเกียรติสังกัดเชิญจังสิจิจนขมายยังดังไอ้ท่าอาจมึงจะท่าเมียนกาอนัตตะเลือกขณะปะสกุลเจริญเพียงโดยตาตาเมียนไอ้ไงในเกี่ยวกับทางบาปต้องทำเมียนกิบพุทธเจริญติดพุทธาปฏิจจนขมายยังเชิญแต่เมียนที่ไอ้ท่าสันดานจัดด้วยนะอนัตเนี่ยนาได้กี่ทือบาปครั้งไปนั่งยืดจัดอนัตได้ ចឹងខ្ញុំគិតថាឲ្យជាគ្រោះថ្នាក់សម្រាប់គណៈបកសង្គ្រោះជាតិខ្ញុំគិតថាបន្តពីនេះមិនទាន់មានយ៉ាងណាក៏ដោយចង់ឬមិនចង់ហើយដែលមិនអាចប្រកែកបាននោះគឺគណៈបកហ៊ុនស៊ិនពេជ្ររបស់សម្ដេចក្រុមព្រះនរោត្តមរ៉ានរិទ្ធនិងគណៈបកគ្រួងនឹងបង្កើតថ្មីរបស់លោកកែមលីទោះបីជាទទួលបានអាសនៈនៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017ឬក៏មិនទទួលបានក៏ដោយ កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់បំបត្តិគ្រុនក្តៅបំបត្តិឈឺធ្មេញឈឺក្បាលនិងឈឺចុកចាប់ពេលមករដូវឋានសុបកោជារមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្អឯកមានបដិសណ្ឋារកិច្ចល្អឥតខ្ចោះអាកាសធាតុបរិសុទ្ធនិងត្រជាក់គ្រប់រដូវកាលសកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី15ខែកញ្ញាឆ្នាំ
ពីថ្ងៃកក្កដាឆ្នាំ 2009មេរដ្ឋនាំគណៈបកចប់ឆ្នាំទី នេះសបញ្ជាក់ថាវប្បធម៌សន្តិនិកំពុងរងការគំរាមកំហែងនិងអាចរលាយបាត់ទៅវិញក៏ថាបានយើងស្ដាប់បទវិភាគរបស់ប៉ែនប៊ូណាវប្បធម៌សន្តិនិដែលបានខ្លាចជាពាក្យពេញនិយមអស់រយៈពេលជាង 5 ខែកន្លងទៅបានបាត់បង់អត្តន័យរបស់វាហើយនៅពេលនេះសង្គ្រាមពាក្យសម្ដីសັບតែផ្ទុះឡើងគួរឲ្យព្រឺខ្លាចសាជាថ្មីមេដឹកនាំគណៈបកសង្គ្រោះជាតិ ក៏បានព្រមមានអំពីសំណុំរឿងហឹង្សានៅក្បែរទីលានប្រជាធិបតេយ្យដែលជាប់ពាក់ព័ន្ធទៅនឹងដំណើររិះបពបញ្ឆោតប្រពៃណីនេះខាងនៅបន្តចប់នៅឡើយទេជាការពិតការបោះឆ្នោតលើកចុងក្រោយនេះគឺជារបត់នយោបាយសំខាន់មួយសម្រាប់ប្រទេសកម្ពុជាសំខាន់មិនមែនត្រឹមតែតុល្យភាពក្នុងរដ្ឋសភាប៉ុណ្ណោះទេតែវាក៏ជាពេលវេលា ដែលអ្នកនយោបាយខ្មែរត្រូវរៀនធ្វើការជាមួយគ្នាផងដែរពីព្រោះ
lại tập hợp các bộ chính trị ban đầm râu ở gần bạn giúp chính trị từng tí thưa các chị mới thấy đầm bay đọt sải bánh hà sầm khăn rồi bỏ chuyện vấn đề cầm lót chắc này cá thui này dụ bài đời lẽ cầm bật sét nốt bị rời khnòn cứ chỉ ôm sát chầm bóng để thưa ở nhà này dụ bài mình tốt chặt thế này hỡi chị rưỡi rưỡi vì bán thưa ở gặp bắt đầu từng tí mình sâu chỉ miếng làm xa bất tận còn chết này mình tốt bị bán cho long cắt dưới xa xạ là bong chết gần là chân làm một xa là chết mình tốt chặt thế này có bán bỏ hai là tập hóa xa chỉ thay riết tay tự khum rồi viên cả đã bắt chẳng tì có bán tài khai tàu chia riết tay tự mắt giang chắp rồi hả bị câu kết bán một chủng luộc thiết và em là hèn bị bỏ lại hai cún cùng viêm cùng hèn bán một chủng luộc biết sanh từ nì không niêm chuyện này cú đọt sai bà nhà hà và bắt thoảng cứ chỉ chết tuần một nì có bán chủng luộc vinh đòi cá nhà xa tam rồi lộc thịt ở cá biết bán từ nâng cá bánh pháo crop cầm thường thông đặt nia đốt trong này tam bích vì mình nên chỉ đứng chừng này tì đã cả nạp bạn nhiều bài rích quân kia từ vinh từ một chỉ bị sách rồi viên cả nạp bạn cả năm nay nâng cả nạp bạn thời chẳng mình chừng lại bị quốc hàng đi hơi cứ chỉ snow lấy lực thị và chiếc tập tài person ba cả nạp bạn chẳng off miên sầm lên tại mùi nút khi mình chẳng bạch hào thá chưa được bóp và chiếc tập tài sẽ lấy bẹ hụt bạn nụ tì không này đi và bật thỏa xanh tình lý rồi viên cả nạp bạn cả năm nay nâng bạn thời chẳng mình cố khai chỉ sống bằng lời cà ri côn khné nội đại. Vấn đề cà ri côn khné có cố thui là nông cọp khăn lời cà của rốt khné từ bên từ mốc nâng nông nếp tháp bên này. Vì mình nên chỉ đứng chạy đòn tí để cái nắp bắt sang cứu chết bởi cà ri bà há từ lấy cái nắp bắt cái nằm nát xa chỉ thay được cái này. Mình chạy đón về cuộc thả cái nắp bắt bà chẳng trâu cá bà mô cầm lăng côn trô lòng vĩnh bằng tốt bị bàn cho nó cắt rồi lột bọc bọc dàng lăng đời xa từ nẹ quầm trô chỉ trấn bán khọ chật chặt tăng bị cái nạp bạc sân cổ chết dù prom chú lòng cuối không là sự thi chỉ mũi cái nạp bạc rồi chỉ trốn cắm tụi chỉ đầm bấy kẹt tiếng chừng người chất rồi bỏ nẹ quầm trô lòng vinh một chú bái để sống khăn chuyện kế cứ miên là với cao bị cao bằng hàng thà luôn mình mến chú sự thi đầm bấy rồi nóp chỉ mũi cái nạp bạc cao nằm nát nhiều lời trong nay cái nạp bạc rồi chỉ trốn cắm tụi chỉ vinh đại là mình trong lứa cà ri côn làm pika đập nòng đập bọc luôn toàn để sọ nút còn nếu tay là sao khăng đòn này trong buốt biết bò ra ri côn và dạng tiếp cái nạn bạc tiền pí để kêu mình khởi thả mình đã tốt chất khi sắp hoàng nút còn chăm để chặt còn hoặc khi trao nó chuyện cá ọt ẩn muốn hết chân ọt này hời đại một co ở sân phim bị sụn đầy tuổi làng vĩnh đầu chi mình phớt hãy cùng bốn cái công viên cùng hẹn và bật thỏa xanh tình này để tiếp tục chắc bình luật mấy nâu lướt tất đầy chả. Giờ rốt một mình, nếu chỉ bị vì lý để nẹ này dụ bài khám ai, trâu viên sốt bắt bị sọt bí trình tâm khả nì. Lúc cử, rốt biết thua cá trên mũi khía được chất dùng rộng phong, nâng nói mình ở khát và dõi cả nạp bạc ná mùi phong. Bắt bị sọt tâm biến đi, mình nghĩ rằng mình chôn khả nì bàn tì. Bắn tay xung cùng lịch thả, phép chất dùng rộng, cứ chiếc cả ta xung khăn nà. Không cả chiến tập cả phát tiêu âm nát đầu xâm tệ vị trí rồi viên nẹ tránh nâng nẹ chân nẹ nào đảm bầy chiến đào cụ đào đi ca bùng rưng trong một chật khí ta dự dạy ca bùng rít bạp bạch thoa xâm tờ nia để xâm hạt rong nâng tốt chật khí cứ chỉ cây sự cạy cằm tì mũi rồi bóp nẹ là dũ bài khả mại bà xâm bà mặt đồ chân nọc tì chạ là dũ bài bạch tì cam bụi chì nâng nấu kể vừa vốn chuan đang chắc đọc đai rạp đáy không biến thay hơi vấp thoa san tình này để cây công phu tiền nòng khuyên để gì được vì ní nâng rồi lì bắt tụ vĩnh chẹt chi mình khang tiết na pratika bị phục lục nơi giúp thằng ngày tết long cho thằng ngày chăn thì đập làm buồn khai mạc ra tòa bạc ca Israel bắn bạc ca Vipraha lừa đầm bòn cung riệp Logan đại chi chấm nay bắp bê siri cứ nơi tin du hai đại công tập ra bà rát và siri công phu project to tốt nâng cầm tiêm các vị praha tam phật akar bảo tập Israel lừa đầm bòn ban bản đa loại slap di chuyển Ebola Liban chấm nuôn pramui nè Israel ban lược dọc hai phao nica praha bảo khuôn mập bồn dồi tha cứ chỉ ca bằng ca tụng muốn tôi nâng cùng rong phê vẽ cam pro chang nâng Israel ta vây đầy cục nia cầm bông bà rampeni cứ ca phụ sông kriem chít mây ra viên Israel nâng chua na Ebola Liban dừng tập quyết quân thi ra
Vì hạ đôi chìa rõ hạ bếch đại kê hiên này dây tha, song kriêm rồi viên Israel nâng cho là Ebola li bong nâng tu chết thamay đòi chìa mần rồi nụ. Tôi thử vinh, bà phía kỳ thằng Pi, nơi tay bần to bằng chân thamung đạc nê rồi biếp ni, việc coi chìa rương mùi bị bạ sman tục đà. Tại một nâng chạp ở rõ mời bàn xì chùm rơi bằng tích lưu bánh hà ni, kê cua tay bình nết mưa là tập hòl thamay thamay chìa mồn sần bì xe, Pi ở tạ xỉ nhan nây chôn rồn cua Ebola li bong càng bà mùi nhẹ đại bàn slap kàu mùi mì xin Israel kà bì thang ngay ở tết tì đọc bà mây mà gà ra còn lòng tờ. Nhẹ slap càng bà mùi nhẹ nút trợ bàn cho là nà Ebola pra bệ đằng tha, miên mà nhẹ chú mùa Mohammad Issa hay kà rưu thà Abu Issa, chìa mê bì chìa cá, nâng mà nhẹ chú mùa chi hạt mù nì dê, chìa con pro rò bò imat mù nì dê. Rút Iman mù nì dê có chìa bình chìa ca rồi bỏ cho là nà Ebola mà nè đá, tại bản bạch bóng dư vứt nơi khổng phê rồi bà cầm á thật khiết khổng tí cổng đàm mạc bảo tế xí rì ca bì chân nàm bì bòn phạm bày phê rồi bà cầm á thật khiết khán nó. Cả trâu bản Ebola tùm nè cùng hộ đạ bảo tế Israel, nâng đại Israel bán chàng chào nơi bê lì tiết, nâng có đôi chìa tùm lọp sau mùi đoan, Israel mình bàn phù ả thà thịt bài ở vây trong buộc bà tùm bàn ca vi phra hà xâm lạp dù tự chun Ebola li bong khổ nông tực đầy xì rí ca vì thay ả tật tì đọc bầm bầy mạc ra nụ tê. Bò đồng miên lý trọng bàn phá đồng bông đòi phá phốp một bì bà tê li bong, nâng đèl Israel còn tại bàn bàn chạy chập lâu ca đòi khlai bọn nọ. Cô chung riêng chung thà, ní mần mên chỉ lực tì mùi tì để Israel bàn bài cao vi bà hà phá lâu ở các lửa đàn đầy xì rì, nâng đàl tì krong Jerusalem tành tài lực dục hai phòn một bình dồn thà, cứ đầm bày tục sát cùng ao miên ca bình chùn ở vốt tạo cho là nà Ebola lì bọng. Nơi khốn cao vi bà hà xâm lập dư tử chân Ebola trong nguồn bà mùi nẹ bình nít tàu bàn Israel à an thà, cứ chật ca bằng ca tốt nâng cùng rung phương phía rõ cam bà chăng nâng Israel. Tại Israel mình bàn lùm ở đại bàn chú bà lọt tế, thả ta cùng rung thuộc phía rõ cam bà chăng khốn nút công phong riêng trong đòi cổng na nâng cổng trung thế giang mạch nụ. À vậy để kể đăng, bà tập bàn cao viên bà hà rồi bỏ Israel bên nít bàn thừa lãng, bày thường ngay cao viên bà mốc cho là nà Ebola li bong Hassan Nasrallah bàn bà ca trên lực tìm muối, thả Ebola miết mong bẹ cổng mì xìl yên rong chmô phà tệnh mà rồi đọc tăng bị chân nàm phí bòn bà muối mong bà lè. Cứ chìa bà phết cổng mì xìl mà giang, đàn ách bành bàn dùng lại đòi tử 700 km bốn, ách bành bà lòng thu lẹ trong gần đàn bệ đông Israel. Tùm tâm khí nè ลูกฮาซันนาสราลากอบานกุบัญจาธารัวกาวีประหารบออิสราเอลหรือตึกใดซีรีคือจิการรุมลบบังเปียนหรืออัฐปไตรบอประเทศมุ่ยหนึ่งท่าเวียก็จิการสำได้หรือจอลนาเนี่ยต่อสู้เสียงได้โดยยังจอลนาเอโบลาลีบองเกตดาอัมปูลคือเหมือนแม่นสำได้หรือซีรีแต่มุ่ยกดเตะท่าเกี่ยวเรื่องมุ่ยใจด้านสถาบันผู้การประกาศระบอบลูกนาสราลาปีวอตเมียนกรอบมิซิลไดลเอโบลาเมียนบานเฟอร์ลังบรรทออปีธนาดักน้อมกระสุ่งกาปีเกียร์อเมริกบานเหมือนเจ้ากาบิชนามปีปอนดับปีท่าจอลนาเอโบลาลีบองเมียนกรอบมิซิลอิรองชมัวฟาเต็งมรอยดับปีสายซับจะหาสับกรอบหนึ่งกรอบมิซิลชมัวสกุดดี้จมนวดดับกรอบเวียปนาธาคือด้านได้ซีรีส์ได้แต่งแต่ตัวกาวีประหาปีตัวอิสราเอลแต่กีมันเตาเพลงใหญ่เต้ถ้าผู้เอโบลาคือเจสเตอร์ซีสายหดชิมระบออิสราเอลมวยเวงเตี้ยตั้งปีซีรีส์บานทะเลขนมสังกริมซีเวลเจียงบุญชนามกคือผู้เอโบลานี้ไอ้เดบานโจลแต่ช่วยประยุทธ์จะมวยแต่เห็นรัฐบิบาระบอลูกประเทศในตะไบซีรีอาซาบตนหนึ่งกรมอุตีมาเบาคือวัตถุมิ่งระบอบผู้เอโบลาในซีรีนี้ให้ในบ้านในกำปองทั่วอิสราเอลพื้นอังคร้องอย่างคลังโดยฉะนั้นจองหรือมันจองในเปรนี้ผู้เอโบลาคือจิตพยังซีบระบอบอิสราเอลแต่อย่างนั้นก็ได้กรมเนี่ยวิเพียสถานการณ์ขนมบอลในบรรทอนมิ่งจุ่มเนื้อทาเพียตันตั้งระเวียงอิสราเอลหนึ่งเอโบลาปีนี้หนึ่งเชียนตะรกสองเกลี้ยมองโฮเชียนเจ็ดไม่ลอยอย่างหอยนักกอมันแมนเพลียมขางมกหินได้แต่ในจุ่มปูมกตรงเพื่อสำหรับผู้เอโบลาปีอิสราเอลปีนี้ก็มันประกอบท่าเอโบลาบรรทออโชคออกได้ในเสียงโชเมื่อหนุ่มลอยพรุ่งโจกุมเพลท่าเจ้าลานามุนิบานตัวจุ่มนุ่ยจิลอยกะหนึ่งอาวุธปีเอร้องได้เจตตร์ประชมมุกมวยเทียบบออิสราเอลดักบุญชุบารังเอไรฟีปีพบลูกทัดคงใดระบอลูกเนี่ยเดสนาซาโปดมีนเนตีเดสนาซาโปดมีนระบาดจุบารังอันตรายเชียดในทั้งไงอังเคนี้จีเพียร์ระบาดวาสำนับแต่ทั้งไงนี้ซาโปดมีนได้จึงใส่ในสุขไม้จับอารามเรือปฏิกาไว้คละสมโลกนี้สับวาสำนับโดยต่อเติม
ស្ថានយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងមកពីខេត្តស្វាយរៀងកាលពីថ្ងៃច័ន្ទម្សិលមិញនឹងការធ្វើសម្ហើយរបស់គណៈបកហ៊ុនស៊ិនពេជ្រដើម្បីជ្រើសតាំងសម្តេចក្រុមប្រឹក្សានរោត្តមរណរដ្ឋជាព្រះប្រធានឡើងវិញនោះគឺជាប្រធានបទសំខាន់ពីរដែលកសែតខ្មែរចេញផ្សាយនៅថ្ងៃអង្គារទី20មករានេះបានលើកយកមកចុះផ្សាយនៅទំព័រមុខយ៉ាងប្រុងប្រៀន តាមចន្ទទីកសែតកម្ពុជាថ្មីកសែតបានដាក់រូបភាពមួយផ្ទាំងធំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកដៃស្វាគមន៍ទៅកាន់អ្នកចូលរួមនៅក្នុងពិធីចេញសញ្ញាបត្រមួយនៅឯខេត្តស្វាយរៀងដែលអមដោយមន្ត្រីក្រក្រិចជាច្រើនបានឈរទះដៃពីខាងក្រោយកម្ពុជាថ្មីបានឲ្យចំណងជើងរឿងនេះថាសម្តេចតេជោហ៊ុនសែនវប្បធម៌សន្តិនិកគ្មានប្រសិទ្ធភាព កសែតបានសរសេរដោយដកស្រង់សារនយោបាយដ៏ក្តៅគគុករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកចុះផ្សាយដោយផ្ដាំផ្ញើទៅកាន់លោកសំរងស៊ីថាវប្បធម៌សន្តិនិករបស់ឯកឧត្តមគ្មានប្រសិទ្ធភាពទេទាំងឯកឧត្តមនិងអនុប្រធានរបស់ឯកឧត្តម កម្ពុជាថ្មីបានសរសេររៀបរាប់ច្រើនពីការផ្ទុះកម្ដៅនយោបាយឡើងវិញបន្ទាប់ពីស្ងប់ស្ងាត់អស់មួយរយៈពេលមកនោះ ចំណែកឯកសារកោះសន្តិភាពវិញក៏បានដាក់ចំណងជើងដូចគ្នានឹងកម្ពុជាថ្មីដែរតែកោះសន្តិភាពបានបន្ថែមចំណងជើងរៀងវែងបន្តិចថាវប្បធម៌សន្តិនិកអត់ន័យសម្តេចតេជោប្រមានថាតំណាងរាស្ត្របកប្រឆាំងប្រាំពីររូបមិនរួចខ្លួនទេជាមួយនឹងចំណងជើងបែបនេះកសែតបានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានឹងប្រើប្រាស់នៅវិធានការប្រជាធិបតេយ្យនិងនីតិរដ្ឋសម្លេងភាគច្រើនត្រូវតែមានប
ប្រទេសកម្ពុជាបានអំពាវនាវឲ្យតុលាការកាត់ទោសឲ្យបានឆាប់ដោយលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាខ្ញុំគោរពតុលាការ ហើយចំណែកឯតំណាងរាស្ត្រ7រូបវិញកសែតក៏បានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកបញ្ជាក់ថាខ្ញុំគោរពតុលាការហើយចំណែកឯតំណាងរាស្ត្រ7រូបវិញកសែតក៏បានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកបញ្ជាក់ថាខ្ញុំគោរពតុលាការហើយចំណែកឯតំណាងរាស្ត្រ7រូបវិញកសែតក៏បានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកបញ្ជាក់ថាខ្ញុំគោរពតុលាការហើយចំណែកឯតំណាងរាស្ត្រ7រ
ដែលមានការចូលរួមពីសំណាក់ប្រជាជនក្នុងស្រុកនិងអន្តរជាតិនៅទីនេះលោកគឺទីតាមរយៈកសែតកោះសន្តិភាពស្ថានភាពសុខភាពរបស់លោកប៉ែនសវណ្ណបច្ចុប្បន្នបានរួចផុតពីគ្រោះថ្នាក់ដល់អាយុជីវិតហើយប៉ុន្តែបច្ចុប្បន្នលោកប៉ែនសវណ្ណកំពុងស្ថិតនៅក្រោមការតាមដានពីក្រុមគ្រូពេទ្យនៅក្នុងប្រទេសសិង្ហបុរីនៅឡើយសូមបញ្ជាក់ថាលោកប៉ែនសវណ្ណអតីតនាយករដ្ឋមន្ត្រីកម្ពុជាក្នុងឆ្នាំ1996និងបច្ចុប្បន្នជាតំណាងរាស្ត្ររបស់គណៈបក្សប្រជាជាតិនៅមណ្ឌលខេត្តកំពង់ស្ពឺត្រូវបានបញ្
ក្រុមគ្រូពេទ្យបានបញ្ជាក់ថាលោកប៉ែនសវណ្ណមានបញ្ហាស្ទះសរសៃឈាមនៅចិត្តបេះដូងនិងក្នុងខួរក្បាល បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr បត់យូហ្គា អតីត
ប្រជាពលរដ្ឋអ្នកភូមិសំបុកចាប់ដែលត្រូវបានបណ្ដឹងចេញឲ្យទៅរស់នៅក្នុងភូមិមណ្ឌងក្នុងសង្កាត់គោករកាខណ្ឌព្រៃភ្នៅនៅពេលនេះបានលើកឡើងថាជីវភាពរបស់ពួកគាត់បានប្រសើរជាងមុននិងខុសប្លែកពីមុនខុសប្លែកព្រោះធ្លាប់តែលំបាកគ្មានកន្លែងជ្រកត្រឹមត្រូវគ្មានទឹកស្អាតគ្មានអគ្គិសនីគ្មានផ្លូវគមនាគមន៍ប៉ុន្តែបច្ចុប្បន្នហេដ្ឋារចនាសម្ព័ន្ធទាំងនេះសហគមន៍របស់ពួកគាត់ក៏មានដូចជាអ្នករស់
ចំពោះការជួយរបស់អង្គការច្រើនជាងរដ្ឋាភិបាលសូមស្ដាប់បទយោការរបស់ស៊ុនមេសាដូចតទៅ បានយាយពីប្រជាពលរដ្ឋនៅក្នុងភូមិមណ្ឌងក្នុងសង្កាត់គោករកាខណ្ឌព្រៃនៅជ័យរាជធានីភ្នំពេញវិញគេពិតជានឹកឃើញនៅព្រឹត្តិការណ៍បណ្ដឹងពលរដ្ឋសហគមន៍សំមុខចាប់កណ្ដាលទីក្រុងភ្នំពេញកាលពីឆ្នាំ2006ឆ្នាំ2006ដែលប្រជាពលរដ្ឋប្រមាណជាង1500រយគ្រួសាររស់នៅក្នុងភូមិមណ្ឌងនេះគ្មានបណ្ដាញទឹកភ្លើងគ្មានហេដ្ឋារចនាសម្ព័ន្ធគ្មានសាលារៀននៅជិតគ្មានទីផ្សារព្រមទាំងផ្ទះដំបូលប្រក់នេ
ដែលជាអតីតអ្នកភូមិសំបុកចាតនិយាយបណ្ដាដៃចិត្តផ្លែឈើបណ្ដាអ្នកមីងសំវណ្ណវៃហាចាតបាទខ្ញុំមកដល់ភ្លៀងប្រវ៉ាអើណែដូចថាវាទីជំរកក៏មិនសំរុំហើយទឹកភ្លើងក៏អត់មានដល់ពេលឥឡូវមានដូចថាមានអង្ការខ្លះគេជួយឲ្យខ្ចីលុយចៃអីចឹងទៅបានធ្វើផ្ទះ ធ្វើអីនៅហើយណែទឹកបានភ្លើងមកដល់ខោភ្លើងមកក្លោ៦០៥ទឹកមកគិត៥០០ហាចឹងទៅវាបានធូរត្រឹមហ្នឹងណាឥឡូវច្រើនមានរោងចាក់មានអីចឹងទៅយើងអាចលក់ដូរបានព្រួលបាច់ទៅលក់នឹងពេញត្រឹមតាតិចតិចលក់នឹងបានកាលពីមុនមនុស្សដូចថាមនុស្សរៀនគ្នាតែណែផងទៅណោផងចឹងទៅវាទៅមានចឹងទៅលក់ទៅតែអីពេញ តាពេលឥឡូវបាច់ទៅលក់នឹងពេញលក់តែណាពីការប្រើប្រាស់បណ្ដាញទឹកភ្លើងរបស់រដ្ឋដោយផ្ទាល់នោះត្រូវកម្មនិគមនៅក្នុងភូមិដែលធ្លាប់តែជាដីភូមិនោះក៏បានប្រែទៅជាដីតំបងដែរត្រូវតែបានជួយសម្រួលដល់ការរកស៊ីរបស់ពួកគាត់មុនផ្លូវសត្វតភកឥឡូវគេកាត់បេតុងអង្ការជួយគ្រប់អង្ការអញ្ចឹងជួយផ្លូវជួយអីបានស្រួលអត់ពិបាកដូចមុននេះខុសគ្នាពីដើមគឺថាយើងមកគុំឃើញអូនឯងឃើញផ្ទះប្រាក់តង់ស្លឹកហែកហែកហែកទៅពេលឥ
song lúa anh chẳng bị bán xua trắng nắng ông ca chờ đó hôm nay mau chờ mà ông ca có bầu mà ông chạy lui ông chạy dùng miên anh ta phục khoan đây là những phụ men rất ảnh dụ hai sạch nắm đã miên côn bày nhẹ bản lực lãng thá kẻ thamó tiêm tỏa đầy mua chân luôn nên kẻ thamó khăn có miên pi cho anh cứ chia chân nuôi rồi bỏ ông ca sập sạch xâm rạc cổ xa lúc có bán chạy lui ông ca chân luôn một quan pi rồi đồ là đáy làm bấy kẻ thamó chân luôn pi cho anh ta phục khoan cà phê đâu tiếp đó bắn bong phải lúa để chọc hai trong chèo tượng đài tượng trong kho hầm mỏng phần bảy hai mà phun nó bong phải lúa đấy bằng màn năm màn năm luôn mà khai mền màn mờ này màn tam tài sập hà sập ấy đấy là còn nọc thế chơi cà sập buồn thế rồi một cái bò dương chân nâu tích nhưng cái này chân nâu bao má chân nâu dương tích dương vẫn ăn hồi tiền bơ dương chân nâu chén nhưng giờ ông ca tích cho nó thì hồi tuổi tuổi ข้างนอกคามองช่วยทางแปดทองทางพลอยทองทางอาหารที่ช่วยเธอคอยช่วยจำโกนใจเนาะก่อนอ้อยเลยที่จะคลายชนวนเนี่ยแผลเลยนะช่วยกูเที่ยวผมบางคาทั้งคันองคาจอดองคาช่วยสร้างมองอ้อยทางตักทางอะไรนะครับเพื่อนก็องคาช่วยนะบางไปรู้ชาวบ้านต่ออะไรนะองคาผมข้างนอกบางองคาหลักต้องนึกเคยบางหลักต้องกูอยู่ได้หยาบแค่นั้นอ้อยเลยรู้บางไปรู้สุดปีอะไรยังบัตรถ้าบานเพลิงเพอคุกเนียตักไอ้นังปูบางคาคักไฟไม่เงียเพลียเพลียไหมอยากบาเพียบเพียบตังปีปอนผมมวยมาเราดับปีปอนดับแผ่นนี้ยมสบายจัดหัวบานในขนมกรมครัวซาหรอวะยมนั่งดูตามเมียนกาปลาดูนึ่งริจิมรานติดดองติดกระดองให้โกนยมกอดการแต่ทำเต้ให้กอดอวัดโอ้กอดสับปุ่มได้ยังก็สบายจัดได้สาโกนได้การในขนมคู่ดองยมตังมูนตามแยกขุสานี่มวยมวยขุสากราเต้กวดเงินการหลบบ่าจราเอิญไอ้ตาหมกหลบโบกวดเข้าเข้าเนี่ยคราเต้กวดลุกเลียเต้คราเต้กวดเหลียดใจคราเต้กวดลุกหลายน้องซาคราเต้เกี่ยมเงินลอยเงินกะเต้เกี่ยดาวดาลอยเองจังเต้จ้าตามยมเมื่อเต้เงิน
ពីតិចណាស់ដែលខានមានការលំបាកក្រៅពីជីវភាពប្រសាឡើងដែលនិមិញបានមើលឃើញផ្ទាល់ខ្លួននឹងក្រុមគ្រួសារនោះដែលសារតែមានកូនមានមុខរបរគ្រប់គ្នានិមិញក៏បានរំលឹកដែលនិយាយស្ទើរស្រកទៅផ្នែកកាលពីឆ្នាំ2006បាទខ្ញុំនិយាយកាលពីឆ្នាំ2006អញ្ចឹងលោកគ្រូហ្នឹងខ្ញុំមិនដឹងឆ្នាំ2006ឥឡូវ2015រយៈពេលវាចូល9ឆ្នាំគិតទៅខុសគ្នាច្រើន ខោច្រើនវាថាកាលពីខ្ញុំមកពីពាន់6ហ្នឹងមានការលំបាកច្រើនណាស់ឡើយតំបន់ខ្ញុំនៅគឺលំបន់លំហោឋានណាលោកគ្រូគេដឹកមកតលាក់ចោលហើយពួកខ្ញុំស្ដៅអត់បាយអត់ទឹកអីអញ្ចឹងណាលោកគ្រូអត់មានអីហូបទេដើរទៅតាមវាស្រែហឺតាមហឺខ្ចងអីអញ្ចឹងទៅចាចាហ្នឹងខ្ញុំខ្ញុំគ្រាន់តង់ បាក់តងឲ្យខ្ញុំអត់មានខែដីទេខ្ញុំដេកខែហាលីហ្នឹងព្រោះជីវិតខ្ញុំអ្នកលោកលីមានចិត្តសុវណ្ណវិញបានលើកឡើងដែរថាការពីពេលមកដល់ភូមិមណ្ឌលនេះជាលើកដំបូងគឺពួកគាត់មានការសោកស្ដាយចំពោះទីតាំងដែលធ្លាប់តែជាអាជីវកម្មនិយាយទៅឋានៈកបបានឋានៈកបបានហើយព្រោះយើងលក់នៅណោះក៏អត់ទៅមានគុណភាពនៅប៉លីសដែរហ្មងដល់ពេលយើងមកលក់នៅនេះយើងដាយស្អីក៏មកនេះជាចែកដីចែកអីឲ្យយើងអត់ប្រវត្តិអស់លុយអស់កាក់ ជួលគេផងណាដល់ពេលយើងមកនេះមានជួលគេផងហើយយើងទៅស្ដាយសំណោះអីទៀតដីគេសោះណាមកនេះដីយើងពីមុនយើងតោកចិត្តដែរនៅឃើញថាយើងនៅនោះចិត្តកន្លែងរស់ស៊ីដល់ពេលនឹកខបខបទៅមកនេះពួកគេមិនឲ្យយើងអត់គេឲ្យដីគេឲ្យធ្លីយើងនៅហើយក៏អង្គការបានជួយធ្វើផ្លូវធ្វើផ្សារឲ្យយើងស្រួលបួលដែរចឹងហើយយើងកុំសំណោះអីដីគេហ្នឹង ខបពីមុននៅភូមិមណ្ឌលនេះបច្ចុប្បន្នមានផ្សារតែមានកម្ពស់ពីជាន់មានរូបបន្លែផ្លែឈើត្រីសាច់មានហាងកាហ្វេជាច្រើនមានអាជីវកម្មគ្រឿងដែកនិងមានសេវាកម្មអ៊ីនធឺណិតផងដែរដែលឡាយចរាចរចេញចូលនៅក្នុងតំបន់អតីតអ្នកភូមិសំបុកចាមមួយនេះមានសភាពមមាញឹកច្រើនជាងមុនអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់បានលើកឡើងថាសាលារាជធានីភ្នំពេញបាននិងកំពុងយកចិត្តទុកដាក់ទៅលើការសាងសង់ផ្ទះជូនប្រជាពលរដ្ឋត
đồ nó mùi muối nó cứ buôn khuôn của mùi mẹ chắc đám phát tử thì chắc làm đầu tiên nó cứ thay bằng miếng ca cả cam vì gì trong cả chu chung xây tiền nhà thô bị mì cùng pin nó hay dưới bán cho xong cho tao cả kha cả bà có hôm rồi thì cùng pin nó chui sang xong sẽ bán chiên một rồi sang chụp một nòng tiền đấy à thôi mà tiền máu dưới có bán cứ ca thì mùi sáng đại phu ông ta cả cả bà bỏ dưới cứ thì thế ông ta PCR nó thì phôi phôi kèn rồi đi nữa để bỏ sao làm đấy những cái bán chui sang xong kha cái bồn bồn sẽ biết cùng luôn có cái thằng đẹp là cái bồn sôi này và hai ca sang xong hết ca là cái thằng bồn là không xả cùng ca sang xong tới nào ca sang xong một quan lưu rất là quan trọng cần và đôi khi ca sang xong play không được để cho tôi làm bạn cùng đồng tiền hai lần ca biết chấm ở tới chỉ mình làm bạn chia sẻ bạn mình tham thá cầu bên này anh nhà thô sơn la vị trí cùng mình toàn ông ca đại cú cầm bung tam bằng ca hết tha ra chân là sầm phong thay bằng thằng tiếc làm bài sầm rùa lo bồi chi bồi rót bầm màn chừng trăm rồi cứu xá làm bài rùa tự căn phun thay ข้าวสบอมกบอคือไอ้ความลูกปลาลูกไอ้ลูกอายลูกไอ้แล้วโรงเชื้อการโรงจะคือการสำนองวิสบอกลางเยอะเวอแล้วขวานอีกมนเนี่ยเมียนซาเมียนไอ้ลูกสรวลเมียนโรงจะเมียนไอ้สรวลลูกตะไฟมักกะโรงจะสะปนังหันนังเสียสะปนังอเมริกาหมกบอที่ลูกสะปนังลูกบางปลาเมินใบเมินต่างๆนั้นทูเชียงมนบางกองเธอการโรงจะอเมริโนเวียเธอสันสกเปลยกจังเต้ทั้งไอ้ล้างวิตาเรียนจังเต้บานช่วยกองพลังติดๆนั่งได้สมัยช่วยเธอบอกวันรู้เนี่ยเอาทมติดเป็นนึกดับบอลสะกมยมนังเปิมเอกเลียงคลางเมาตักเล็กชนนักแจนาตีบจังเต้ตักเฮาโจจ้าเฮาโจแต่กว่าบานเกเนี่ยบานสำราญในเต้ไอ้ดูจิตแจเนี่ยเราใส่เราแจกอดแจกผู้ให้จังเต้อันนั้นเกงสวยเลยตีปีสมเอาดีค่ะเมียนเหรอมันตีแปดไอ้ลูกหัวองตายมวยเชิญในดอกมอนนั่งหัวอะไรนั่งเวเนอร์เมียนเนี่ยครอพิจารณาได้เวียนบรรตอนออสเต้จ้าเมียนดูค่ะมันตีแปดสลายสมบัติท่านในเปปปัจจุบันเนี่ยภูมิมันโด่งเมียนประมาณมวยป้อนสามสับประบุนกลัวซาได้เจียดเนี่ยภูมิสมบกชาร์ตระบาลบันเดนเจนปีกันนาติกรงกลุ่มเป็นกาไปชั่งปีป้อนประมวยรายการน้องอาณาธรมันต้อนบ้านบังการเฮทาราชนาสมป้อนลายนุตีโดยเฉพาะผู้กอดบันสนาอรถาปิบาคู่บังการอาบานเฮทาราชนาสมป้อนจิมุนเซนตือพลักโรประจีบรอดแต่การตีตั้งนูป
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកភីនីសតាជីមេត្រីកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30នាទីខាងមុខលោកអ្នកបានស្ដាប់កម្មវិធីព័ត៌មានខ្លីដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរ
nâng nhóm âm ra chân án nâng xạ cả rấy, xôm ọ cun, xôm chùm liệp lìa. លោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។